Topic show ចា៎អរគុណវគ្គនេះគឺតម្រូវឲ្យបេក្ខជននិងបេក្ខនារីទាំង3ក្រុមធ្វើការទូទាយនៅរូបភាពដែលយើងមានការទាញមុខទាញមាត់ប្រកបហើយក៏មានដាក់ជារបាំងមុខឲ្យអ្នកទាំងអស់គ្នាទាយថាតើគឺជាតារារូបណាមានជាតារាចម្រៀងតារាកំ pl ែងតារាបង្ហាញម៉ូដចា៎អត់មានតារាកីឡាប្រដាល់ទេកីឡាប្រដាល់អីទៅដបងណានោះទាលោកអេវិថងចា៎អរគុណមុននឹងជួបនៅវិញ្ញាសាទី2នេះអនុញ្ញាតអរគុណដល់អ្នកឧបត្ថម្ភនៃកម្មវិធីសូមថ្លែងអំណរគុណដល់អរគុណដល់ស្រាបៀរកម្ពុជាស្រាបៀរកម្ពុជាជាស្រាបៀរដំបូងគេបង្អស់ដែលផលិតឡើងដោយប្រជាជនកម្ពុជាដែលឈានមកគេទាំងគុណភាពនិងរសជាតិស្រាបៀរកម្ពុជាបានក្លាយជាស្រាបៀរលំដាប់ថ្នាក់ពិភពលោកដែលផលិតឡើងដោយប្រើគ្រឿងផ្សំដ៏ល្អបំផុតពីអឺរ៉ុបព្រមទាំងបច្ចេកវិទ្យាលំដាប់ថ្នាក់អន្តរជាតិពីប្រទេសអាល្លឺម៉ង់ស្រាបៀរជាតិមោទនភាពជាតិចា៎សូមថ្លែងអំណរគុណដល់ Power App Power App គឺបំបាត់ការនឿយហត់អស់កម្លាំងងងុយគេងបង្កើនស្មារតីក្នុងការបើកបរមិនសាប់ជាស្រវឹងនិងមានបណ្ដាធាត់ Power App គឺជាភេសជ្ជៈដែលមានវិញ្ញាបនបត្រគាត់ដល់អង្គការត្រួតពិនិត្យពិភពលោក ISO 22000 2005និង ISO 14001 2004 Power App ភេសជ្ជៈផ្ដល់នូវអានុភាពលើសពីការគិតផលិតផលពិតផលិតនៅប្រទេសកូរ៉េអរគុណដល់ Oreo បងវលិតជ្រលក់ទឹកដោះគោឆ្ងាញ់រហូតទប់ចិត្តមិនបានមានតែ Oreo ប៉ុណ្ណោះចា៎សម្រាប់រូបភាពយើងទាំងអស់គឺមានចំនួន9ពីលេខ1ដល់លេខ9ក្រុមទី1ពេញចិត្តនៅលេខប៉ុន្មានលេខ9ហ្មងលេខ9ហ្មងបាទ1 2 3ចាំមើលសោកគេបងជួយមើលស្មាសោកដឹងដល់មិញជម្រាបជូនថាក្នុងការគិតទូទាយមានរយៈពេលតែ1នាទីប៉ុណ្ណោះតើរូបភាពនេះជារូបភាពតារារូបណាមែនទេកងចាន់ស្រីមុំអកញ្ញាកងចាន់ស្រីមុំចំណាំត្រង់ណាចំណាំពត់ត្រង់ណាសាច់ឆ្ងាញ់ចោមឲ្យភ្នែកចិញ្ចើមឲ្យភ្នែកអត់ចំណាំច្មោះនេះចំណាំច្មោះរៀងប៉ោងតិចតិចចានេះនៅក្នុងរូបនេះប៉ោងខ្លាំងចាឥឡូវយើងទៅមើលរូបភាពដើម1 2 3អាយ៉ាប់ហើយហើយក្រុមទី2ពេញចិត្តលេខប្រមាណលេខ5អូលេខ5អូអត់និយាយខ្មែរលេខ5 1 2 3អូចាទីងាប់បដាយងាប់បដាយបាទអឺនីមនីនេះចេះថាកញ្ញានីមនីនេះច្បាស់មើលទៅចំណាំគាត់ត្រង់ណាទៅអឺចៅហើយដឹងសបល់គាត់ចិញ្ចើមនឹងចាសម្បល់អាច 99.% អូប៉ិនមកខុសក៏ 99.9% បាទចាទៅរូបភាពដើម1 2 3 1ហ្នឹងហ្នឹងហើយហ្នឹងហើយទី3 1មកលេខប្រមាណលេខ1 1 2 3សកូនីសាងាប់ស្រួលមែនមែនទេច្បាស់ហើយចាមើលទៅចំណាំគាត់ចង់ត្រង់ចំណុចណាតិចសិនស៊ីសមុទ្រមិនអភ្នែកបងភ្នែកហើយមាត់គាត់ក៏ហឹងមើលនិយាយទៅបើទូចអញ្ចឹងតែមកហឹងខ្ញុំមិនដឹងក្រៅមិនអញ្ចឹងណាសក់គាត់ពាក់បងចាច្បាស់ហើយថាកញ្ញាសកុននីសាយើងទៅមើលរូបភាពដើមថាតើត្រូវឬក៏អត់1 2 3កែតាមនីសាអត់ដែរបងដល់តកូនដូចគាត់ចាតែខោតតកូនហ្នឹងខោតតកូនតែខោតតកូនខោហ្មងខោហ្មងចាក្រុមទី1ពេញចិត្តប៉ុន្មានលេខ8លេខ8 1 2 3ខាត់ខាត់ចាំងัวទៀងតិចមែនលោកខាត់ចាំមែនទេមើលធោះឯងបាទហើយនៅហ្នឹងខាត់ចាំមើលខាត់ចាំលោកខាត់ចាំចំណាំក៏ត្រង់ណែលោកខាន់ចឹងធ្វើស្ទាយស្អិនចេះទេហើយនឹងថ្ងាថ្ងាទៅមើលរូបភាពដើម1 2 3អីបធោត្រង់តិចតិចចាបាទដូចជំរាបជូនហ្នឹងថាក្នុងរូបភាពមានស្រួលមានពិបាកមានទាញតិចទាញខ្លាំងចាអូយមិនទាញខ្លាំងកុំខ្ញុំខ្លាចឬមិនអត់ចំទៀតហ្នឹងក្រុមទី2ប៉ុន្មានលេខ7លេខ7 1 2 3ដុំបងបងលោកណាគេបាទចន្ទរាទីទេពព្រឹកទេពព្រឹកញ៉ាំអត់ដឹងណាគេអត់ដឹងទេបាក់ទីទេពណានេះអីទេពពព្រឹកគ្នាទេពព្រឹកចាញ់ប៉ះទេ
บ่อดมื้ออดสกอลจะท้าเด้อนี่สิสิสมานเด้อเถอะสมานสมานอยู่หม่องบ่าญาติบ่ปรึกแล้วออกมาให้ยืนมือรูปภาพดำแต่ม่อง1 2 3เตะบ่ปรึกแม่นนายอยู่สิมาหม่องអរេអត់មានសាដៀងសោះរស់តែទៀងនេះអត់មានសាដៀងនៅណាសោះបបាក់ទៀងម្ដងចេះតែថាហ្នឹងចេះតែថាចេះកូនទី3ឡើងនេះតាអត់ចេះចេះកផ្លែងចេះម៉ាក់ទៀតឥឡូវទៀងទៀតសុំកំប៉ុងមួយតាលេខ2លេខ3លេខ4និងលេខ6តាជាលេខ6លេខ6លេខ6 1 3អ៊ំប៉ាអើកញ្ញាខនអូគេចេះមើលទៅលីណារៀបពេល1នាទីយើងតួថ្មីមកស្គាល់ហើយតួព្រឹកមិញស្គាល់ដែរ10 9 8 7 6 5 4 3 2 1ថនលក្ខណៈ0កញ្ញាថនលក្ខណៈមើលរូបភាពដើមកញ្ញាថនលក្ខណៈ1 2 3កញ្ញាសុំថ្មីណាបងនេះដល់ស្ដាងទាញឡើងទាញឡើងស្ដាងឡើងឡើងហើយទាញគេឡើងប៉ុណ្ណេះក្រុមទី1ពេញចិត្តលេខប្រមាណលេខ3បងលេខ3លេខ3 1 2 3ឆ្នាញ់ហើយអឺប្រាំងណាគេហងមៀ10 9 8 7 6សុកពិសី5បាននេះ3 2 1ឆ្លាតេលក្ខណាកញ្ញាតេលក្ខណាមើលរូបភាពដើម1 2 3មៀចាមៀសំភ័រអូស្គាល់ប្រោតចាមិនចេះមិនយល់លេខម៉ានមែនអរគុណក្រុមទី2នេះសល់លេខ2នេះឱកាសបើសិននិយាយត្រូវមានបន្ទុកនាំមកគេ Number 4 is a girlGirl man โอ้ย Girl man รูปนี้โกยคลาดบาร์บี้โอ้ยจังเลยรูปนี้โกยคลาดบาร์ในซุปเปอร์เชงอะเนี่ยตีมือต่อนะโอ้ยยาจะน้ำแก้วเนื้อจะมือแก้วเนื้อไหนโต้ยังไงខ្ញុំជឿអីរត់ទៅខ្ញុំជឿថាគេដាក់ហូបខ្ញុំទៀតទេធម្មតាហ្នឹងព្រោះដាក់ហូបរត់ខ្ញុំចាំរត់តោះយកចាំរត់ទៅយកមកផ្សាយទៅណាអីខ្ញុំនិយាយមែនបើទីមិនក៏អត់មែនអត់ខឹងកាត់តោហ្នឹងវាតកាត់តោយកក្រមហ៎ឥឡូវមកទីហូបណាគេខ្ញុំអត់ដឹងទេតែខ្ញុំចង់ស្ដាយទៅរត់មែនទេមែនទេខ្ញុំយកតានេះ100វារត់អូរត់មែនអត់អរេតែមើលរូបភាពដើមរបស់ខ្ញុំមួយទៅតែកែសៃនាងសោះកែសៃនាងអើយនាងមែនអើយបងនាងបងនាងនៅផ្ទះឃើញជួងខ្លួនឯងលោកលឹងមកអសក់អីចឹងដូចគ្នាមែនចាអរេហូបមួយទៀតខ្ញុំដែរចាគ្នាតែបាច់រើសទេនៅសល់2ឯងបាទ1 2 3បាទអឺអូយនាងរលីនមិនខ្ចីណាងាប់មកណាគេលោកបាក់បាក់សុំមើលមុខគាត់10 9 4 8 3ខ្ញុំសាសាហ្មង6 5 4គីកលខ្ញុំសាសាខ្ញុំសាសាឆ្នាំត្រង់ណាឈ្មោះឆ្នាំនឹងទៅណាគេបងពាក់សក់ហើយព្រះនេះក៏ព្រះនេះក៏នេះឲ្យទួយទៀតបាទតើឥឡូវយើងមើលរឿងណាដល់ហើយមកហើយ1 2 3តាតាបាន1ចាអរគុណស្មានអញ្ចឹងហ៎បងខ្ញុំអត់ដឹងតំណាំត្រង់ណាហ្នឹងតែហេងចាទីត្រូវឥឡូវចូលមកដល់វិញ្ញាសាទី2នេះក៏បានបញ្ចប់ហើយយើងធ្វើការបូកសរុបពិន្ទុលើកទី2ក្រុមទី1គឺទទួលបាន7ពិន្ទុក្រុមទី2របាន7ពិន្ទុក្រុមទី3របាន6ពិន្ទុពីកម្មវិធីសំពេសម្រាប់មួយភ្លែសចេញមកពិន្ទុ